អាមែន ហាឡេលូយ៉ា ក្នុងព្រះនាមព្រះយេស៊ូវយើងធ្វើការរួមគ្នាបើកិច្ចបង្រៀនយំរៀងនៅពេលនេះអគុណត្រាព្រះអញ្ចឹងយប់នេះយើងរៀនជ្រៀងបទលេខទី290រៀនជ្រៀងបទលេខទី290ចាន់មៃស៊ឺទីលៀងប៉ាយជៀវស៊ឺសូលៀងប៉ាយជៀវស៊ឺសូអញ្ចឹងយើងដូចរាល់សប្តាហ៍អញ្ចឹងនៅពេលដែលយើងរៀនជ្រៀងដំបូងគឺយើងធ្វើការស្ដាប់ភ្លេងជាមួយគ្នាម្ដងសិនអញ្ចឹងសូមភ្លេងចាប់ដើមអាមែនអគុណត្រព្រះអញ្ចឹងនរសាបងនេះក៏ខ្លីទេអញ្ចឹងយើងបានស្ដាប់ភ្លេងម្ដងហើយវាមិនលឿនពេកហើយវាក៏មិនយឺតពេកដែរអញ្ចឹងធ្វើការជ្រៀងដូរ៉េមីជាមួយគ្នា2ដងជ្រៀងនៅដូរ៉េមីជាមួយគ្នា2ដងសិនចៃបងមិនឡើយឈីឆាងកើព្រូលៀងស៊ឺភ្លេងចាប់ដើមគនត្រព្រះអញ្ចឹងសម្រាប់មីបតនេះគឺយើងមិនឃើញថាខ្ពស់ជាងគេគឺមានតឡាមួយទេបើសិនជាបំពង់ករបស់យើងល្អអាចថាជ្រឹងមកល្អមែនតែនសម្រាប់មីបតនេះអញ្ចឹងអគុណត្រព្រះអញ្ចឹងដោយសារមិញយើងបានជ្រឹងដូរ៉េមីជាមួយគ្នាបាន2ដងហើយឥឡូវធ្វើការជ្រឹងដូរ៉េមីជាមួយគ្នាចំនួន4ដងគឺ4ជូនណាជ្រឹងដូរ៉េមីជាមួយគ្នា4ដងសិនចៃបងមិនឡើយជាខាងឆាងកើភូស៊ឺស៊ឺភ្លេងចាប់ដើមអញ្ចឹងខ្ញុំឃើញថាបងនេះគឺយើងជ្រៀងបានដោយរលូនតែម្ដងអរគុណត្រប់ព្រះមែនទែនអញ្ចឹងគឺវាស្រួលជ្រៀងណាស់ទេបងនេះវាមិនថាបបោទេអាចថាដោយសារវាខ្លីដែរហើយក៏សំឡេងគឺដូរ៉េមីដូចជាល្បួនភ្លេងវាក៏មិនបបោដែរណាអរគុណត្រប់ព្រះអញ្ចឹងយើងធ្វើការប្រើពេលវេលាមួយទៀតដើម្បីធ្វើការជ្រៀងដូរ៉េមីបន្តទៀតធ្វើការជ្រៀងអសោឲ្យណាធ្វើការជ្រៀងដូរ៉េមីជាមួយគ្នា4ដងបន្តទៀតគឺយើងជ្រៀងដូរ៉េមី4ដង
សិនចៃវមឡៃឈីឆាងកើភូស៊ឺស៊ឺសំភ្លេងចាប់ដើមអគុណតរព្រះអញ្ចឹងកាលនេះបបាទបន្តិចគឺនៅឡាតែម្ដងអញ្ចឹងនៅពេលដែលយើងជិះដូនមីគឺដូចគ្នាដោយសារនៅកន្លែងគឺវាជាកន្លែងមួយដែលខ្ពស់ណាស់អគុណតរព្រះអញ្ចឹងខ្ញុំមកគិតថាដូនមីយើងអាចជិះបានហើយហើយយើងនឹងប្រាប់ប្រាស់ពេលវេលាដែលសេសសល់ធ្វើការរួមគ្នាក្នុងការដែលយើងជិះនៅអសរយើងជិះអសរគឺយើងជិះជូទី1និងជូទី2គឺយើងជិះ2ជូសិនជិះអសរ2ជូជូទី1និងជូទី2សិនចៃបំលាយឈីឆាងកើស៊ឺទីអ៊ីជាកន្តីអឺជាសំភ្លេងចាប់ដើមយ៉ាងមកប្រជុំជុំនំបរិសុទ្ធអធិដ្ឋានធ្វើពិធីតាតៃកាន់តាមផលធុតតង្កាគៀបរិសុទ្ធក្នុងព្រះនាមទ្រង់នាងដែលបានតាមធ្វើកាគុណត្រាប់ព្រះយេស៊ូវអញ្ចឹងយើងធ្វើការជិងអសរបានពីជួហើយអញ្ចឹងគឺវាដូចគ្នាណាគុណត្រាប់ព្រះភ្លេងវាគឺនៅដដែលអញ្ចឹងយើងមកជិងជួទី3និងជួទី4បន្តទៀតគឺយើងជិងអសរជួទី3ជាមួយនឹងជួទី4សិនចៃបំលាយឆាងកើស៊ឺទីសានជាកទីស៊ឺជាសំភ្លេងចាប់ដើមមែនអគុណត្រព្រះអញ្ចឹងនៅពេលដែលយើងជ្រៀងបទនេះគឺយើងអាចថាយើងមើលចំណងជើងរបស់គ្នាគឺជាពាធី1ក្នុងការដែលយើងចាត់តាំងសម្រាប់ធ្វើការបម្រើព្រះណាអគុណត្រព្រះអញ្ចឹងនៅពេលដែលយើងជ្រៀងបន្តិចទៀតយើងធ្វើការគិតពីអត្តន័យក្នុងបទចម្រៀងមួយនេះ
តាអត្ថន័យបទចម្រៀងហ្នឹងគឺកំពុងតែប្រាប់យើងអំពីរឿងអវ័យណាអគុណត្រព្រះអញ្ចឹងហេតុរបស់យើងគឺតែមានកម្មវិធីបែបនេះកើតឡើងទោះបីជាឥឡូវនេះវាមិនទាន់មានក៏ដោយអត្ថាសង្គមនៅថ្ងៃនៅខាងមុខយើងនឹងមានការចាត់តាំងសម្រាប់អ្នកធ្វើការបម្រើព្រះគាត់នឹងអាចទៅទទួលមុខងារផ្សេងៗក្នុងព្រះវិហារផងដែរហើយនៅពេលនោះយើងធ្វើការរួមគ្នាជ្រៀងបទនេះបន្តទៀតដើម្បីធ្វើការសរសើរកម្មព្រះដូចជាបុករួមជាមួយនឹងកម្មវិធីនោះផងដែរអគុណដល់ព្រះយេស៊ូវអញ្ចឹងធ្វើការជ្រៀងនៅអសរជាមួយគ្នា4ដងគឺ4ជួរជ្រៀងនៅអសរជាមួយគ្នា4ជួរតែម្ដងសិនចៃបំលែងឆាងកើស៊ឺស៊ឺស៊ឺសំភ្លេងចាប់ដើមជុំជុំដំបរិសោអធិដ្ឋានធ្វើពីទីតាមតៃតាមតំពតធូមតាមកំពីបរិសោក្នុងព្រះនាមទ្រង់ពីអ្នកដែលបានតាមធ្វើតាមបរិសោជាព្រះដោយព្រះរាជាត្រង់ពូសាធ្វើកដោយតាមអំណាចទៀងបំរើអង្គបីសូមព្រះប្រទានប្រាជ្ញាអំណាចអត់ធន់រៀបទៀមរៀបតាមព្រះអង្គជោប្រយាគុំវាពូជុំតាមត្រង់ធ្វើជាគំរូបុណ្យសាយសាច់នៃបើតាមព្រះគំពីជោចោស្មោះត្រង់គោព្រះព្រៃត្រង់ស្មាលីជើចកំបាយគ្រូតាមបីត្រង់អាមែនអគុណដល់ព្រះអញ្ចឹងខ្ញុំមកឃើញថាមបត្តិគឺអត្តន័យល្អមែនទែនសង្ឃឹមដល់បងប្អូនគ្នានៅពេលដែលយើងច្រៀងអាចថានឹងឲ្យយើងយល់ពីអត្តន័យក្នុងបទចម្រៀងមួយនេះអញ្ចឹងអគុណដល់ព្រះមែនទែនយើងមកឃើញថាសម្បីតែបទចម្រៀងក៏មានអត្តន័យដែរអញ្ចឹងនៅពេលដែលយើងច្រៀងគឺយើងប្រើចិត្តមួយដោយអំណរដោយសប្បាយចិត្តដោយសារពេលវេលាដែលយើងកំពុងតែរួមគ្នាច្រៀងគឺយើងកំពុងតែបន្លឺសម្រាប់របស់យើងក្នុងការដែលយើងសរសើរសរសើរដល់ព្រះអញ្ចឹងព្រះនឹងទទួលយកនៅអ្វីដែលយើងគ្រប់គ្នាធ្វើនៅពេលនេះអគុណដល់ព្រះយេស៊ូវអញ្ចឹងសារពេលរបស់យើងគឺនៅសេសសល់យើងធ្វើការជ្រៀងអសរជាមួយគ្នា4ជួរបន្តទៀតជ្រៀងនៅអសរជាមួយគ្នា4ជួរបន្តទៀតសិនចៃមកលើឆាងកើស៊ឺឈែមពូអ៊ីស៊ឺភ្លេងចាប់ដើមជុំជុំនំបរិសោអធិដ្ឋានធ្វើពីទីតាមតៃតាមតំពតុតាមកំពីបរិសោក្នុងព្រះនាមទ្រង់ពីអ្នកដែលបានតាមធ្វើកម្មបរិសោគឺជើងរឹងដោយព្រះអតីត្រង់ពូសាធ្វើកម្មដោយតាមអំណាចទៀងបំរើអង្គសូមព្រះប្រទានប្រាជ្ញាអំណាចអត់មុនរៀបទៀមរៀបតាមព្រះអអូប្រយាគុំមានពូជុំនំត្រង់ធ្វើជាគំរូបុណ្យផ្សាយសាច់ដៃបើធម្មាគំពីជូចូស្មោះត្រង់គោព្រះព្រៃត្រង់ស្មាលីជើចកំវាយគ្រូតាមបីត្រង់អូនមានព្រះ
គុណត្រព្រះយេស៊ូវអញ្ចឹងខ្ញុំមកឃើញថានៅពេលដែលយើងនៅពេលដែលយើងជ្រៀងអក្សរបានកាន់តែច្រើនដងវាអាចធ្វើការឲ្យយើងមានការចំណាំនៅអក្សរដូចជាទំនុកភ្លេងដូចជាដូរេមីគឺយើងស្គាល់ដូចជាដឹងទីតាំងទាំងអស់តែម្ដងអញ្ចឹងសារបន្តគឺវាអត់មានបន្តទេអញ្ចឹងពេលខ្លះបើសិនជាយើងអាចថាយើងជ្រៀងមួយជួរអាចថាស្ទាត់ហើយឬក៏កន្លែងណាមួយទៀតអាចថាយើងចាំបានអក្សរពេលខ្លះយើងអាចនឹងប្រើអារម្មណ៍របស់យើងឬក៏ប្រើកាយការមួយគឺយើងបាត់បាត់ភ្នែកយើងនឹងអាចថាបញ្ចេញសម្លេងរបស់យើងគឺបញ្ចេញមកតែម្ដងគឺយើងប្រើចិត្តខាងក្នុងដើម្បីធ្វើការជ្រៀងចេញមកគឺពិតជាល្អមែនទែននៅចំណុចនេះណាអរគុណត្រង់ព្រះយេស៊ូវអញ្ចឹងបងប្អូនគ្នាដែលនៅទីនេះអញ្ចឹងនៅពេលដែលយើងរៀនជ្រៀងបទណាដែលមានបន្តអញ្ចឹងយើងព្យាយាមបាទធ្វើយ៉ាងណាឲ្យយើងចាំបន្តណាអរគុណត្រង់ព្រះពេលខ្លះអសាបទថ្មីពួកយើងនៅគ្នាគឺមិនទាន់មានការចាំច្បាស់នោះទេសម្រាប់បន្តអញ្ចឹងពេលខ្លះសម្រាប់បន្តយើងត្រូវតែជ្រៀងហើយជ្រៀងទៀតហើយយើងព្យាយាមធ្វើយ៉ាងណាឲ្យខ្លួនឯងចំណាំហើយឆាប់ចាប់បានណាអរគុណត្រង់ព្រះអញ្ចឹងដោយសារតែពេលរបស់យើងគឺនៅសល់បន្តទៀតយើងអាចថាជឿបានម្ដងទៀតគឺអសថាវាជិះចុងក្រោយហើយណាគឺយើងជិះអសជាមួយគ្នា4ជួរតែម្ដងអញ្ចឹងដោយសារដំណឹងខ្ញុំចង់បែងចែកដែរប៉ុន្តែដោយសារគិតទៅគឺអត់បាច់បែងចែកទេគឺយើងជ្រៀងរួមគ្នាតែម្ដងអញ្ចឹងចុងក្រោយធ្វើការជ្រៀងនៅអសជាមួយគ្នា4ជួរបន្តទៀត4ជួរតែម្ដងណាសិនចៃពុំឡាយឈីឆាងកើស៊ឺឈីមពូអ៊ីស៊ឺភ្លេងចាប់ដើមគុណរបរិយអញ្ចឹងបងប្អូនគ្នាឱកាសដែលយើងនៅគ្នាបានរស់នៅលើផែនដីនេះគឺជាពេលវេលាមួយដែលព្រះកំពុងតែផ្ដល់ឱកាសឲ្យយើងបានរស់នៅអញ្ចឹងយើងនៅតែប្រើប្រាស់អ្វីដែលជាអំណោយទានដែលព្រះបានផ្ដល់ឲ្យយើងគឺប្រឹងប្រែងរួមគ្នាក្នុងធ្វើការបម្រើព្រះតគ្នាគុណដល់ព្រះយេស៊ូវអញ្ចឹងពេលវេលាដែលធ្វើការដឹកនាំបង្រៀនយើងវិញគឺដល់ពេលនេះបញ្ចប់ហើយសូមអរគុណព្រះ